Chạyជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរនាងខ្ញុំមកបង្ហាញពីរបៀបធ្វើសម្លម្ជូរយួនចាគ្រឿងផ្សំមានដូចជាចាខ្ញុំមានត្រីផ្ទក់ចំនួន2ក្បាលយើងលាងសម្អាតហើយនឹងកាត់ពីជាកង់រៀបរយអស់ហើយអំពិលទុំមានជីក្រហមចាចំពោះជីក្រហមនេះខ្ញុំកាត់វាហាន់វាខ្លះមកហើយណាគឺដាក់ទាំងដុំហ្នឹងណាហើយនឹងមានជីណាហើយនឹងអមម្ទេសក្រអៅឈូកម្នាស់ពេញប៉ោះហើយនឹងត្រឡាចហើយនឹងមានគ្រឿងផ្សំអំបិលចាអំបិលក្រួស1ស្លាបព្រាបាយម្សៅរ៉ូឌីនឹងចំនួន1ស្លាបព្រាបាយស្ករស2ស្លាបព្រាបាយប៊ីចេងកន្លះស្លាបព្រាបាយទឹកត្រី4ស្លាបព្រាបាយនិងខ្ទឹមស1ស្លាបព្រាបាយកន្លះឥឡូវនេះខ្ញុំនឹងធ្វើការបំពងត្រីឆានេះខ្ញុំវាក្តៅហើយនឹងដាក់ត្រីចូលទៅបំពងវាខ្ញុំដាំទឹកដាំទឹកឲ្យដាក់ឲ្យពុះហើយចាំយើងដាក់គ្រឿងផ្សំផ្សេងទៀតចូលពោះឥឡូវទឹកពុះហើយណាចាទឹកពុះហើយនឹងខ្ញុំមកដាក់គ្រឿងផ្សំចូលដាក់អំបិលរ៉ូឌីស្ករសប៊ីចេងនិងទឹកត្រីចាចំពោះមុខម្ហូបនេះខ្ញុំអត់បានដាក់ប្រហុកទេតែបើសិនជាបងប្អូនចង់ដាក់ក៏មិនអីដែរគ្រាន់តែបងប្អូនបើដាក់ប្រហុកគឺបន្ថយអំបិលនិងទឹកត្រីយ៉ាត់វាប្រៃចាហើយនឹងដាក់ទឹកអំពិលទុំចាអំពិលទុំវិញខ្ញុំយកវាទៅត្រាំទឹកឲ្យវាចេញជាតិជូរហើយចាខ្ញុំដាក់ចំនួន2វ័យសម្លសិនណាព្រោះអីយើងដាក់ពេញប៉ោះហើយនឹងម្នាស់វាមានជាតិជូរស្រាប់អញ្ចឹងវាអាចចេញជាតិជូរមកធ្វើវាជូរខ្លាំងអញ្ចឹងដាក់ប៉ុណ្ណឹងសិនដាក់ក្រអៅឈូកនឹងត្រឡាចចាំដល់យើងដាក់ពីមុខហ្នឹងមុនគេពីព្រោះអីបន្លែពីមុខហ្នឹងវាក្រហុយជាពិសេសត្រឡាចយើងក្រោកកម្រោវាទុករយៈពេល5នាទីចាំបងប្អូនឥឡូវ5នាទីហើយយើងបើកកម្រោមើលទៅចាឃើញថាក៏ឲ្យឈូកហើយនឹងត្រឡាចហ្នឹងវាចិត្តផុយហើយអញ្ចឹងយើងដាក់ត្រីចូលដាក់បន្លែដាក់ម្នាស់ហើយនឹងពេញប៉ោះចូលហើយនេះខ្ញុំនឹងគ្របឲ្យវាឆ្អិនម្នាស់ឆ្អិនបន្លែទាំងអស់ហ្នឹងហើយចាំយើងថែមគ្រឿងជីតទៀតចាំបងប្អូនឥឡូវនេះបន្លែទាំងអស់ហ្នឹងវាឆ្អិនហើយជាងបងគ្រឿង3-4មុខនេះចូលណា
Chào tập bị băng hai dương lợt chanh sắn hay là dương bông bông nhưng đặt tè má hay hiện tiền đặt từ trà chối trà cái đó ấy lợi dương đặt tình trôi bông bông tới trà cái nó thì bằng á bật lợn ấy dương sào trồn không sầm lọc nhiều bông bóng tập như đã tầm bóng với than rồi cần chui của chồng nhắm cho chắc ở nó bọn chấm cứ điệp rồi nó một ổn hay như khi có số một con một ổn không đá là tạm làm từ nào rồi tụi bọn nó không họ có phải cho subscribe nó mới tụi bạn nào với tụi mấy mấy tập tiếp